បាទខ្ញុំសូមជំរាបសួរប្រិមិត្ត VOA ជាទីមេត្រីនៅពេលនេះគឺជាសម្រងព័ត៌មានរបស់ VOA ប្រចាំថ្ងៃប្រហោះទី5ខែកញ្ញាឆ្នាំ2024តទៅនេះខ្ញុំបាទសូមជូនដើមរឿងព័ត៌មានចំនួន3ទី1សេតវិមានបានឲ្យដឹងថានៅក្នុងប្រទេសនីការ៉ាហ្គួខ្លួនបានធានាឲ្យមានការដោះលែងអ្នកទោសនយោបាយចំនួន135នាក់ហើយដើមរឿងទី2គឺពាក់ព័ន្ធទៅនឹងការបាញ់ប្រហារនៅក្នុងរដ្ឋចរចាដែលមានការចោទប្រកាន់ក្មេងជំទង់ម្នាក់ដែលបានសម្លាប់មនុស្សរហូតដល់ទៅ4នាក់ហើយនឹង9នាក់ផ្សេងទៀតរងរបួសហើយដើមរឿងព័ត៌មានទី3គឺនៅក្នុងប្រទេសបង់ក្លាដេសគឺមានការដង្ហែក្បួនបាតកម្មនៅថ្ងៃនេះគម្រប់ខួប1ខែដែលពួកគេបានបណ្ដេញចេញនៅនាយករដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសឲ្យចេញពីមុខតំណែងបាទដូច្នេះអញ្ចឹងព័ត៌មានទី1ខ្ញុំសូមប្រកាសជូនឲ្យប្រិមិត្តបានដឹងថាសេតវិមានបានប្រកាសនៅថ្ងៃប្រហោះនេះឲ្យដឹងថាសហរដ្ឋអាមេរិកបានធានាឲ្យមានការដោះលែងអ្នកទោសនយោបាយនៅក្នុងប្រទេសនីការ៉ាហ្គួចំនួន135នាក់ដោយសារថាការដែលជាប់ឃុំឃាំងនោះគឺជារឿងមិនត្រឹមត្រូវហើយគឺប៉ះពាល់ទៅដល់សិទ្ធិសេរីភាពនៃការបញ្ចេញមតិហើយពួកគាត់ទាំងអស់គ្នាគឺជាអ្នកទោសនយោបាយហើយសហរដ្ឋអាមេរិកមានការធានាឲ្យមានការដោះលែងអញ្ចឹងប្រទេសនីការ៉ាហ្គួបានដោះលែងអ្នកទោសនយោបាយទាំងនោះហើយមានទាំងមនុស្សចំនួនប្រមាណ13នាក់ដែលមានការជាប់ពាក់ព័ន្ធទៅនឹងអង្គការមួយរបស់សហរដ្ឋអាមេរិកប្រចាំនៅក្នុងរដ្ឋតិចសាសអញ្ចឹងអាញាធរក៏បានបញ្ជាក់កាលពីដើមមុននឹងការដោះលែងដែលមានការចាប់ខ្លួននោះគឺថាដោយសារតែមានការចោទប្រកាន់ថាពួកគេគឺមានការលាងលុយដូចជាប្រើប្រាស់រូបភាពអង្គការនឹងដើម្បីទិញផ្ទះសម្បែងដីធ្លីឬក៏ទិញទ្រព្យសម្បត្តិមានតម្លៃផ្សេងៗបានជាទទួលរងនៅការចាប់ខ្លួនក៏ប៉ុន្តែលោក Jake Sullivan ដែលជាមន្ត្រីជាន់ខ្ពស់ទទួលបន្ទុកកិច្ចការសន្តិសុខជាតិសហរដ្ឋអាមេរិកបានសម្របសម្រួលអំពីរឿងនេះសូមឲ្យមានការដោះលែងអ្នកទាំង135អ្នកនោះនេះជាព័ត៌មានទី1ព័ត៌មានទី2គឺពាក់ព័ន្ធទៅនឹងការចោទប្រកាន់ទៅដល់ដូចជាក្មេងជំទង់ម្នាក់ដែលបានបាញ់ប្រហារនៅក្នុងវិទ្យាល័យមួយនៅភូមិខាងត្បូងគឺរដ្ឋចរចាហើយការចោទប្រកាន់នោះគឺដោយសារថាមានមនុស្សប្រមាណជា4នាក់បានស្លាប់មានសិស្ស2នាក់ហើយគ្រូ2នាក់ហើយនឹង9នាក់ទៀតត្រូវរងរបួសហើយដឹកតាមឧទ្ធម្ភាគចក្រទៅកាន់មន្ទីរពេទ្យផងដែរនេះជាអ្វីដែលកើតឡើងនៅក្នុងរដ្ឋចរចាហើយការដែលមានការបាញ់ប្រហារនេះគឺការគម្រាមវាកើតឡើងមុនតាំងពីមួយឆ្នាំមុនម្លេះហើយអាជ្ញាធរប៉ូលីសក៏បានដូចជាសាកសួរទៅដល់ក្មេងប្រុសអាយុ13ឆ្នាំនោះហើយដែរប៉ុន្តែมันមានភស្តុតាងអ្វីដើម្បីដាក់បន្ទុកហើយធ្វើការចោទប្រកាន់ចាប់ខ្លួននៅពេលនោះទេប៉ុន្តែមួយឆ្នាំក្រោយមកគឺក្មេងប្រុសដដែលដែលត្រូវប៉ូលីសដូចថាសាកសួរនោះគឺបានបាញ់ប្រហារកាលពីថ្ងៃពុធនេះដែលមានមនុស្សស្លាប់នឹងរបួសនេះនេះជាព័ត៌មានដែលកើតឡើងនៅក្នុងរដ្ឋចរចាសហរដ្ឋអាមេរិកហើយចំណែកព័ត៌មានចុងក្រោយគឺព័ត៌មានទី3តាក់ទងទៅនឹងប្រទេសបង់ក្លាដេសហើយនៅថ្ងៃនេះគឺពលរដ្ឋសិស្សានុសិស្ស
ជាច្រើនពាន់អ្នកបានប្រមូលផ្ដុំគ្នានៅក្នុងរដ្ឋធានីនៃប្រទេសបង់ក្លាដេសហ្នឹងដើម្បីដង្ហែជាក្បួនហើយការដង្ហែជាក្បួននេះគឺដើម្បីអបអរសាទរឬក៏តវ៉ាឬក៏រំលឹកខួប1ឆ្នាំសំទោសគឺរំលឹកខួប1ខែនៃការបណ្ដេញលោកស្រីសៀកហាសិណាចេញពីមុខតំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសដែលលោកស្រីបានកាន់មុខតំណែងនេះរយៈពេល4អាណត្តិមកហើយហើយលោកស្រីបានភៀសខ្លួនទៅកាន់ប្រទេសឥណ្ឌាកាលពីថ្ងៃទី5ខែសីហាកន្លងទៅអញ្ចឹងហើយនេះគឺជាអ្វីដែលកើតឡើងនៅទីនោះហើយយើងដឹងហើយថាបាតកម្មដែលកើតឡើងប្រឆាំងទៅនឹងលោកស្រីសៀកហាសិណាហ្នឹងគឺមានមនុស្សដល់ទៅ600នាក់ស្លាប់ហើយក៏មានការធ្វើឲ្យមានក្តីបារម្ភពីក្រមមន្ត្រីអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សជាច្រើនហើយអង្គការមួយចំនួនរួមទាំងរដ្ឋាភិបាលអន្តរការនេះក៏បានអំពាវនាវឲ្យមានការស៊ើបអង្កេតឲ្យអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សនឹងចូលទៅស៊ើបអង្កេតអំពីការសម្លាប់រង្គាលទៅលើក្រុមបាតកោដែលតវ៉ាប្រឆាំងនឹងនាយករដ្ឋមន្ត្រីដែលត្រូវបានបណ្ដេញចេញពីមុខតំណែងនេះដែរអញ្ចឹងដោយសារពេលវេលាខ្លីសូមអរគុណប្រិយមិត្តច្រើនដែលបានតាមដានទស្សនាហើយនឹងស្ដាប់កម្មវិធីផ្សាយសម្រាប់ព័ត៌មានរបស់ VOA ប្រចាំថ្ងៃប្រហោះទី5ខែកញ្ញាឆ្នាំ2024សូមអរគុណសូមជម្រាបលាបាទ